ថាវេទនាហើយតណ្ហាវេទនាហ្នឹងជាហេតុនាំឲ្យកើតតណ្ហានាំឲ្យមានអារម្មណ៍ច្រឡំថាខ្លួនឯងជាសត្វយល់ទេតណ្ហាហើយឧបាទានអារម្មណ៍ច្រឡំអារម្មណ៍យល់ថាខ្លួនឯងជាសត្វយល់ហើយអញគិតរឿងឧបាទានតិចមើលអញជ្រាបពេលហ្នឹងនិយាយឧបាទានតិចឧបាទានគឺជាអារម្មណ៍សម្គាល់អារម្មណ៍សម្គាល់ហ្នឹងវាមាននៅអារម្មណ៍យល់ផងយល់ទេកុំភ្លេចឲ្យទៅដល់ខួរយល់ណាព្រោះទ្វារនោះទ្វារយល់ទ្វារខួរនោះណាយល់ទេហើយយល់បើយល់សុទ្ធសាធណាប្រែថាប្រកាន់ហ្នឹងត្រូវហើយយល់ទេព្រោះប្រកាន់ហ្នឹងយើងឈប់យល់បានយើងឈប់ប្រកាន់បានមើលហើយកុំប្រកាន់គេពេកមើលយើងឈប់ប្រកាន់អញឈប់ប្រកាន់វាឈប់ប្រកាន់បានយល់ទេប៉ុន្តែវាឈប់ប្រកាន់មិននេះនេះអញឈប់ឈឺហ่ะឈប់ឈឺអញឈប់ឆ្ងាញ់ណាណាតធ្វើមិនឈប់ឆ្ងាញ់ធ្វើមិនឈប់ឈឺក្តិចមកឈប់ឈឺយល់ទេអញ្ចឹងអារម្មណ៍យល់ហើយនឹងអារម្មណ៍ពលត្រូវយល់ទេយល់ក៏យល់ពលត្រូវក៏ពលត្រូវអានោះសម្គាល់យល់ទេសម្គាល់ថាខ្លួនឯងជាសត្វហេតុអីបានយល់ហេតុអីបានពលត្រូវយល់ទេក្នុងមួយចំណុចនោះយល់ផងពលត្រូវផងមកពីអារម្មណ៍យល់នោះជាអារម្មណ៍ដែលទៅយល់នោះជាអារម្មណ៍ពលត្រូវយល់ទេអារម្មណ៍ពលត្រូវអ្នកយល់យល់ទេអញ្ចឹងបានវាបៀមនៅអារម្មណ៍ពលត្រូវនឹងផងយល់ទេហើយដល់ពេលវាទៅដល់ខួរអារម្មណ៍ពលត្រូវនឹងទៅអារម្មណ៍យល់អារម្មណ៍ពលត្រូវនៅទ្វារភ្នែកមិនឃើញដល់ពេលមកទ្វារច្រមុះមិនឃើញទៀតទុំក្លិនអារម្មណ៍ពលត្រូវនោះដល់ពេលទៅដល់ខួរមិនយល់យល់ទេបើទ្វារខួរទ្វារយល់យល់អត់ប៉ុន្តែយល់នោះយល់ដល់អារម្មណ៍ពលត្រូវទេអាត្រង់នោះហើយបានជាវាសម្គាល់ថាខ្លួនវាជាសត្វនោះគឺអារម្មណ៍យល់ផងអារម្មណ៍ពលត្រូវផងគឺអារម្មណ៍តែមួយទេគឺអារម្មណ៍ពលត្រូវយល់ទេអារម្មណ៍ពលត្រូវអ្នកទៅយល់យល់ទេអញ្ចឹងបានសម្គាល់នោះយល់ទេដល់ពេលយល់ក៏យល់ផងអាពលត្រូវក៏ពលត្រូវផងវាហាក់បីដូចជាពីរអារម្មណ៍យល់ទេតាមពិតអារម្មណ៍តែមួយទេអារម្មណ៍ពលត្រូវអ្នកទៅយល់ទៅដល់ខួរមិនយល់មិនយល់ទេអញ្ចឹងបានអញថាប្រកាន់មិនត្រូវទេបើប្រកាន់មិនបើពលត្រូវផងយល់ទេអញ្ចឹងឲ្យគិតមើលអារម្មណ៍សម្គាល់សម្គាល់ថាម៉េចសម្គាល់ថាសាលាយន្តជាវាក្តិចទៅឈឺនោះសម្គាល់យល់ទេដល់ពេលដោះកងទុករួចហើយដោះកងទុករួចហើយមិនទៅអារម្មណ៍យល់ហ៎លែអារម្មណ៍ពលត្រូវហ៎យល់ទេអញ្ចឹងអារម្មណ៍ពលត្រូវអារម្មណ៍យល់ហ្នឹងមកពលទៅវិញយល់ទេមិញអារម្មណ៍ពលត្រូវទៅយល់ឥឡូវអារម្មណ៍យល់ហ្នឹងមកពលត្រូវវិញប្រយ័ត្នវិញយល់ទេហើយគិតមើលមិនដោះទិដ្ឋិដោះឧបាទានថ្នាក់ទិដ្ឋិរួចហើយយល់ទេសំដោះអាសម្គាល់ថ្នាក់យល់នោះដោះរួចហើយនៅសល់តែទ្វារទេយល់ទេមិនមែននៅសល់អារម្មណ៍ពលត្រូវទេអារម្មណ៍យល់ទេយល់ទេដែលមកពលត្រូវតាមទ្វារនោះយល់ទេហេតុអីបានវានៅពលត្រូវព្រោះវានៅទ្វារនៅសាលាយន្តនោះយល់ទេមិនមែននៅអារម្មណ៍ទេមិនមែននៅអារម្មណ៍ពលត្រូវទេពលត្រូវដល់អារម្មណ៍យល់ទេយល់ទេប៉ុន្តែវានៅទ្វារអញ្ចឹងវានៅឧបាទានថ្នាក់ពលត្រូវយល់ទេដាច់ឧបាទានថ្នាក់យល់និយាយអញ្ចឹងបុត្រសវងឲ្យគួតឧបាទានស្អី2 3អីអញ្ចឹងយល់ទេដាច់ឧបាទានថ្នាក់យល់ហើយពួកយើងលែងយល់ថាខ្លួនយើងជាសត្វហើយយល់ទេប៉ុន្តែនៅអពលត្រូវនេះព្រោះវានៅទ្វារទ្វារមកទ្វារមិនសាលាយតនៈវានៅសាលាយតនៈយល់ទេតលដល់ទៅអរហន្តបានលុតទ្វារនោះអញ្ចឹងមិនទៅជាលោកកៃលោកកុត្រចិត្តនោះយល់ទេផុតលោកផុតលោកកៃយៈចិត្តនោះយល់ទេយល់នៅឧបាទានហ្នឹងគឺអញ្ចឹង គឺអារម្មណ៍ពលត្រូវហើយទៅគិតយល់អញ្ចឹងគិតយល់គិតយល់គឺប្រកាន់យល់ទេហើយប្រកាន់មិនបើពលត្រូវផងអញ្ចឹងអាប្រកាន់នោះដាក់មកចូលគ្នាទៅធ្វើសម្គាល់ទៅយល់ទេសម្គាល់សម្គាល់ថាសាលាយណាជាវាព្រោះក្តីឈឺនេះមើលឃើញធុំក្លិនមែនរសជាតិឆ្ងាញ់មែនវាសម្គាល់ថាខ្លួនវាប៉ិនសម្គាល់ហ្នឹងសម្គាល់ដល់អារម្មណ៍ពលត្រូវអានោះគឺថាវែងយល់ទេអានោះគឺសម្គាល់ដែរប៉ិនសម្គាល់ដល់អារម្មណ៍ពលត្រូវវាមានអារម្មណ៍ពលត្រូវផងហើយនឹងអារម្មណ៍យល់ផងអារម្មណ៍យល់នោះគឺអារម្មណ៍ពលត្រូវអ្នកយល់ទេតែមួយទេសរុបមកវិញយល់ទេហើយដល់ពេលដោះកងទុករួចហើយហើយគិតយល់ហើយមិនដោះទៅថ្នាក់យល់យល់ទេដោះឧបាទានថ្នាក់ពលត្រូវថ្នាក់យល់យល់ទេដោះឧបាទានដោះសម្គាល់ថ្នាក់យល់នៅសល់ថាសម្គាល់ថ្នាក់ពលត្រូវនិយាយចឹងអញនិយាយចឹងហើយបុត្រវងអង្គួតយល់ទេដោះប៉ុណ្ណឹងសិនណា។